ចារសង្គមខ្ញុំអើយរួសែនវេទនីក្រំគ្រាខ្លោចសាមិនដឹងថ្ងៃណារសាយសង្គមអង្យុតទេធំលេទេព្រះអើយតើថ្ងៃណាឡើយជួបក្តីសុខសាជួនបំពីនរករៀនទន្ទ្រានកាយាតើរូបមិនដេញតើកំណើតលើភ្ជុំភ្ជុំមីយើងត្រូវរួមគ្នាកសាងសង្គមថ្មីស្មើមាត់រដ្ឋថាអំណាចក្នុងដៃប្រជាប្រស្រីគ្រប់គ្រីដោយសារយន្តការ8ចំណុចនៃប្រជាប្រស្រី